តើ DOT គឺជាថ្ងៃផុតកំណត់ឬក៏ជា delay នៃសម្បកកង់មែនដែរឬអត់?សួស្តីបងប្អូនទាំងអស់គ្នាតើបងប្អូនទាំងអស់គ្នាដឹងទេថា DOT នឹងគឺជាអ្វីហើយតើវាមានសារៈសំខាន់អីសម្រាប់សម្បកកង់របស់យើងដែរឬអត់? DOT គឺជាពាក្យកាត់មកពីពាក្យថា Department of Transportation។ ជាទូទៅយើងអាចរកវាបាននៅលើជញ្ជាំងនៃសម្បកកង់របស់យើងដោយអមជាមួយនឹងលេខ DG 4ខ្ទង់។សម្រាប់លេខ4ខ្ទង់នោះគឺជាថ្ងៃខែឆ្នាំផលិតនៃសម្បកកង់វាមិនមែនជាការបរិច្ឆេទនៃថ្ងៃផុតកំណត់នោះទេហើយសម្រាប់លេខ2ខ្ទង់ខាងមុខគឺជាសប្តាហ៍នៃឆ្នាំនៃការផលិតសម្រាប់លេខ2ខ្ទង់ខាងក្រោយគឺជាឆ្នាំនៃការផលិតចំពោះសម្បកកង់ Michelin មិនថាសម្បកកង់ដែលផលិតនៅឆ្នាំចាស់ឬមួយក៏ផលិតនៅឆ្នាំថ្មីទេគឺមានគុណភាពដូចគ្នាទាំងអស់ហើយសម្បកកង់ Michelin ក៏មានការធានារហូតដល់6ឆ្នាំសម្រាប់ទៅលើគុណភាពកង់គឺរាប់ចាប់ពីថ្ងៃដែលបងប្អូនបានដាក់បញ្ចូលកង់នោះយកទៅប្រើប្រាស់នៅលើរថយន្តរបស់បងប្អូនទាំងអស់គ្នាហេតុអីបានខ្ញុំហ៊ាននិយាយថាសម្បកកង់ Michelin ទាំងចាស់ទាំងថ្មីមានគុណភាពដូចគ្នា?បងប្អូនអាចចូលទៅមើលនៅ link ខាងលើបានគឺជាវីដេអូមួយដែលយើងបានធ្វើការតេស្តជាមួយនឹងសម្បកកង់ Michelin ដែលមានឆ្នាំផលិតឆ្នាំចាស់ជាមួយនឹងឆ្នាំផលិតឆ្នាំថ្មីគឺសាច់កៅស៊ូគឺនៅរក្សាគុណភាពដដែលហើយយើងក៏ទទួលបានការធានារហូតដល់ទៅ10ឆ្នាំពីរោងចក្រផ្ទាល់សម្រាប់ការយកសម្បកកង់ម៉ាក Michelin យកមកធ្វើការ storage ទុកដោយត្រូវតាមក្បួនខ្នាតត្រឹមត្រូវហើយយើងក៏មានការផ្ដល់ជូនទៅដល់អតិថិជនរហូតដល់ទៅ6ឆ្នាំសម្រាប់ការដាក់បំពាក់ចូលទៅប្រើប្រាស់ផ្ទាល់ផងដែរសរុបមកវិញលេខ4ខ្ទង់ដែលនៅជិត DOT វាមិនមែនជាថ្ងៃផុតកំណត់នៃសម្បកកង់នោះទេវាគ្រាន់តែជាថ្ងៃបរិច្ឆេទនៃការផលិតនៃសម្បកកង់នោះតែប៉ុណ្ណោះហើយវាក៏អត់បានធានាទៅលើគុណភាពនៃសម្បកកង់ជូនបងប្អូនដែរអ្វីដែលសំខាន់គឺការធានាផ្ទាល់ចេញពីរោងចក្រទៅលើគុណភាពសម្រាប់សម្បកកង់ជូនទៅដល់បងប្អូនទាំងអស់គ្នាដោយសារតែសម្បកកង់ Michelin គាត់បានធានាគុណភាពរហូតដល់ទៅ6ឆ្នាំអញ្ចឹងសម្រាប់បងៗដែលប្រើប្រាស់ជាមួយនឹងសម្បកកង់ Michelin មិនបាច់ខ្វល់មិនបាច់បារម្ភអំពីថ្ងៃខែឆ្នាំផលិតទៀតទេទោះបីជាឆ្នាំផលិតទៀតក៏បងនៅទទួលបានការធានារហូតដល់ទៅ6ឆ្នាំចេញពីរោងចក្រផ្ទាល់ផងដែរជាចុងក្រោយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានជាមួយនឹងសម្បកកង់ Michelin បងប្អូនអាចរកជាវបានគ្រប់បណ្ដាដេប៉ូទាំងអស់នៅទូទាំងប្រទេសកម្ពុជាឬក៏ទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលបង្ហាញនៅលើអេក្រង់ឬក៏ Facebook Page World Bridge Trading។ អរគុណច្រើន bye bye. Can move in better ways. Michelin, motion for life.